วันเนศวรรณภูมิมีนนกไดโลตัวจูลบานพล้องรึงจังครั้งนกอยู่กับจนมาเนี่ยนกคือมีนชโมท้าตัวสับดงตัวตัวบานเนื้อห้ารูปกรภายในไอทีสกอร์วิชไลท์ผู้มันหนุ่มปิงจากนี้บองโอนยังในจามบานเตะเตะตรงตัวนั้นอยู่กับจนปีกาไดปีกาเจิงจากตัวสับดงได้มันบอกบองการศึกษาในแต่คัดคอมปรังมองประลองบัดดบชนามปีบอกดับประบุนนั่งประลองจบในเตะดีพร้อมเตรียมตัวตัวบานในการเลิกตัดเจ็บปีถนัดน้อมนุ๊กเป็นนี้อยู่กับจนมองปีแค่กับปงทมรูปนี้ตัวตัวบานในฮารุปกรศึกษาภายในไอทีในสกอร์วิชไลท์ผู้มันหนุ่มปิงยงตามการบังฮอร์บอกRing and Noble Group ដែលហៅកាត់ថាបងនៅសាកលវិទ្យាល័យភូមិមន្ទភ្នំពេញបានដឹងថាសូមស្វាគមន៍បងប្រុសតុយសក្តងសិក្សាមុខវិជ្ជាព័ត៌មានវិទ្យាសាកលវិទ្យាល័យភូមិមន្ទភ្នំពេញផ្នែកអាហារូបករណ៍ដោយការយកចិត្តទុកដាក់របស់គណៈគ្រប់គ្រងសាកលវិទ្យាល័យភូមិមន្ទភ្នំពេញក្រុមនិស្សិតស្ម័គ្រចិត្តណែនាំដែលហៅកាត់ថាបងគឺម្នាក់នឹងជួយប្រឹក្សានិងណែនាំជាពិសេសលើការសិក្សាព័ត៌មានវិទ្យាចាដល់បងប្រុសតុយសក្តងជាប់ជាប្រចាំមហាជនជាច្រើនបានសម្ដែងក្តីអបអរសាទរដោយសង្ឃឹមថារូបគាត់នឹងនៅតែខិតខំសិក្សាធ្វើជាគំរូដល់ល្អដល់បងដតីទៀតនិងជាពិសេសដល់បងដៃពីការឲ្យមានកម្លាំងចិត្តខិតខំប្រឹងប្រែងរហូតទទួលបាននូវសមិទ្ធផលដូចជារូបគាត់ផ្ទាល់ចាបាទអលលស្រីគឺបងតុយសក្តងគាត់គឺជាក្មេងពិការបាទពិការទាំងដៃពិការទាំងជើងហើយបងប្អូនខិតខំតស៊ូក្នុងការរៀនសូត្ររហូតជាប់បាទជាប់នៅសញ្ញាបត្រទុតិយភូមិកាលពីពេលកន្លងទៅថ្មីថ្មីនេះហើយឥឡូវនេះគឺថាបងប្អូនដោយសារក្តីស្រឡាញ់ផ្នែកបច្ចេកវិទ្យា IT គឺបងប្អូនបានសម្រេចចិត្តទទួលនៅអាហារូបករណ៍ទាំងស្រុងពីសាកលវិទ្យាល័យភូមិមិនភ្នំពេញបាទដែលផ្ដល់អាហារូបករណ៍ទៅដល់គាត់គឺថាពេញតែម្ដងដូច្នេះគឺធានអមសូមចូលរួមអបអរសាទរក៏ដូចជាសម្ដែងនូវការកោតសរសើរខ្ពស់ចំពោះការខិតខំប្រឹងប្រែងការព្យាយាមរបស់ប្អូននិងការស្រឡាញ់នូវការសិក្សាហើយជូនពរប្អូនបាទបានរៀននៅសាកលវិទ្យាល័យភូមិមិនភ្នំពេញបានសម្រេចដូចបំណងប្រាថ្នាទៅចុះបាទ